អ្នកណាថាមនុស្សប្រុសរឿងមុំមិនទុនជ្រាយរឿងរ៉ាវចាស់មិនងាយលុបជ្រៀងពីអារម្មណ៍រូបភាពរបស់ស្រីដំឡៃមិនសត់សោទុំបងមានគ្រប់យ៉ាងតែខ្វះមនុស្សសំខាន់បងនឹកអូនខ្លាំងណាសង្សារចាស់បងអើយបងចង់ត្រឡប់ក្រោយរកវេលាមានស្ងួនគ្មានពេលឯការាល់ថ្ងៃមិនដឹងខ្លួនរស់ព្រោះអ្នកណាបាក់ខូកបាល់នៅចាំអូនអូនខ្លាំងពេកតែមិនភ្នែកក៏យល់សពបើអាចសូមជួបមុខបន្តិចក៏អង្គចិត្តទុំបែកគ្នាដល់ស្លាប់ស្នេហ៍ចាស់បងមិនភ្លេចនៅនឹកអូនជានិច្ចពេញមួយជីវិតនេះបងនឹកអូនខ្លាំងណាសង្សារចាស់បងអើយបងចង់ត្រឡប់ក្រោយរកពេលលាមានស្ងួនគ្មានពេលឯកឯណាស្មើពេលគ្មានអូនរាល់ថ្ងៃមិនដឹងខ្លួនរស់ព្រោះអ្នកណាបាក់ខូកបាល់នៅចាំអូនបាក់ខូកបាល់នៅចាំ